ក្រុមចៅប្លន់ផ្ទះអៀនសៀមីពេលនេះត្រូវបានកម្លាំងកងរាជអាវុធហត្ថចាប់បានហើយស្ថិតនៅបរិយពេញហួតផ្លូវ60ម៉ែត្របងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងក្រុមចៅប្លន់ដ៏សកម្មនៅក្នុងពេលថ្មីថ្មីនៅក្នុងថ្ងៃទី19ខែធ្នូឆ្នាំ2021បង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលក្រុមចៅបានចូលប្លន់ផ្ទះអុកញ៉ាអ៊ីនសឺមីបានយកគ្រឿងអលង្ការពេជ្ររបស់អុកញ៉ារុកនីហើយមិនត្រឹមតែប៉ុណ្ណោះករណីប្លន់ពួកគេដោយប្រើប្រាស់មធ្យោបាយគឺរថយន្តម៉ាកលុចស៊ី GS300 មួយគ្រឿងដែលចូលធ្វើសកម្មភាពនិងប្រើប្រាស់អាវុធវែងខ្លីចំនួន4ដើមគឺប្រភេទអាវុធវែងម៉ាក M4 មួយគ្រឿងនិងប្រភេទខ្លីចំនួន3គ្រឿងទៀតនិងខ្នោសដៃអាឡៃឆ្នែចំនួន4បានដាក់ទៅលើជនរងគ្រោះនៅក្នុងនោះផងដែរចំពោះខ្នោសដៃអាឡៃស្នែក៏ត្រូវបានដាក់ទៅលើជនរងគ្រោះហើយនៅពេលដែលធ្វើសកម្មភាពចោលពួកគេបានបន្សល់នៅវត្ថុតាងមួយចំនួនដូចជាខ្នោសដៃ4និងដេកាคล้ายๆជាក្រដាស់មួយសន្លឹកហើយពួកគេបានដោះយកនៅដុំកាមេរ៉ាសុវត្ថិភាពក៏ដូចជាយកតែគ្រឿងពេជ្រ3ខ្សែទៅតែប៉ុណ្ណោះនៅទីបំផុតកម្លាំងអាវុធហត្ថនៃរាជធានីភ្នំពេញដឹកនាំដោយលោកឧត្តមសេនីយ៍ឯករតស្រៀងកងរាជអាវុធហត្ថជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញចាប់ចោលប្លន់ផ្ទះអ្នកលួចលេលបិឈ្មោះអ៊ិនសមីបានហើយដោយប្រមូលនៅគ្រឿងពេជ្រនិងគ្រឿងអលង្ការត្រឡប់មកវិញនៅយប់ថ្ងៃទី20ខែធ្នូឆ្នាំ2021នេះនៅក្នុងករណីប្រតិបត្តិការបង្ក្រាបនៅរាជធានីភ្នំពេញដកហូតអាវុធវែងខ្លីដែលក្រុមចោរធ្វើសកម្មភាពមួយចំនួននិងគ្រឿងអលង្ការមួយចំនួនស្ថិតនៅទីតាំងបរិយពេញហួតផ្លូវ60ម៉ែត្រសង្កាត់ចាក់អង្រែក្រមខណ្ឌមានជ័យនៃរាជធានីភ្នំពេញដោយឡែកបើយោងទៅតាមស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងមុននេះបន្តិចថាសេចក្តីបំភ្លឺព័ត៌មានរបស់អ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញតាក់ទងជាមួយនឹងករណីបញ្ចប់ការសាកសួរជនរងគ្រោះអំពីការបាត់បង់ទ្រព្យសម្បត្តិជាក់ស្ដែងលើករណីជនសង្ស័យមួយក្រុមដែលបានចូលប្លន់ផ្ទះជនរងគ្រោះនៅបរិយមូនថោនកាលពីវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2021ភ្លាមបន្ទាប់ពីធ្វើការនៅកន្លែងកើតហេតុរួចកងកម្លាំងចម្រុះនៃការិយាល័យព្រហ្មទណ្ឌនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងកម្លាំងអធិការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការរណីសហការជាមួយនឹងកងកម្លាំងចម្រុះនៃនាយកដ្ឋានព្រហ្មទណ្ឌក្រសួងមហាផ្ទៃបានចូលទៅដល់កន្លែងកើតហេតុដើម្បីកំណត់មុខសញ្ញានិងស្រាវជ្រាវចំពោះករណីប្លន់នេះជំហានដំបូងសមត្ថកិច្ចជំនាញលោកបានធ្វើការសាកសួរចំពោះជនរងគ្រោះលើករណីនេះជាពិសេសគឺចំពោះទ្រព្យសម្បត្តិដែលបានបាត់បង់ដោយបន្ទាប់ពីការហេតុភ្លាមជនរងគ្រោះមានអារម្មណ៍ថាតក់ស្លុតគាត់ភ័យខ្លាចខ្លាំងអញ្ចឹងមិនអាចពិនិត្យឲ្យបានច្បាស់លាស់នៅឡើយទេពីការបាត់បង់ទាំងនេះទើបរហូតដល់ថ្ងៃទី20ខែធ្នូឆ្នាំ2021នេះសមត្ថកិច្ចចម្រោះលោកបានធ្វើការសាកសួរនិងបញ្ជាក់ជាផ្លាត់ថ្មីម្ដងទៀតជាមួយនឹងជនរងគ្រោះនៃការបាត់បង់សរុបបន្ទាប់ពីសមត្ថកិច្ចធ្វើការសម្រួលអារម្មណ៍ជនរងគ្រោះបាត់ភ័យហើយក៏បានពិនិត្យឲ្យបានច្បាស់លាស់ពីលទ្ធភាពនិងទ្រព្យសម្បត្តិដែលបានបាត់បង់
ដោយបានបញ្ជាក់ពីតម្លៃជាមួយនឹងហាងលក់ពេកដែលគាត់នឹងតែងតែទិញយកមកប្រើប្រាស់តាមចម្លើយរបស់ជនរងគ្រោះសម្ភារៈដែលបានបាត់បង់រួមមានខ្សែកពេជ្រចំនួន3ខ្សែនិងគ្រឿងអលង្ការពេជ្រមួយចំនួនទៀតបើយោងទៅតាមវិក័យប័ត្រទិញលក់គឺជាទឹកប្រាក់សរុបប្រមាណជា1,600,000ទៅ1,900,000ដុល្លារអាមេរិកនឹងទូរស័ព្ទដៃម៉ាក iPhone ចំនួន2គ្រឿងផងដែរពេលនេះសមត្ថកិច្ចកំពុងតែធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ជាមួយនឹងករណីនេះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like